មេបាកំមុំកំឡោះពូជមន់ស្គួយក្រងបងប្រុសបងប្រុសបងស្រីណាសម្រាប់បាបងប្អូនឃើញជើងវាជើងលងលឿងល្មៀតបងណាហើយមេបងប្អូនមើលជើងបាទមើលជើងបាទមេហើយបារៀងពណ៌រៀងសបន្តិចបាទហើយមានក៏មានខ្មៅដែរបាទហើយមេគឺសម្បុររៀងបាទគេហៅថាពណ៌អង្កាំណាបាទពណ៌អង្កាំស្គួយអង្កាំអញ្ចឹងបងប្រុសបងស្រីដែលស្រឡាញ់ហើយចង់បានពូជមន់បាទកុំភ្លេចហើយសម្រាប់ចំណីរបស់វាគឺយើងលេបែបធម្មជាតិយើងមានចកយើងមានស្មៅបាទលេកតុលេពោតបាទលេអំបិលលេខ្លាញ់បាទហើយយើងអាចលាយមេចំណីបែបធម្មជាតិក៏បានយើងអាចលាយចំណីផ្សារថែមទីទួយក៏បានបាទទៅតាមទីតាំងដែលបងប្អូនអាចរកបានបាទនេះគឺជាប្រភេទមេបាពូជបងប្អូនមើលឃើញណាជើងធំធំគ្រងពូជនេះអស់ធំចូល3គីឡូជាងបាទមេ2គីឡូជាងអស់ធំណាហើយពូជនេះចិញ្ចឹមធំលឿនណាហើយសាយកូនណាហើយសាយអពងច្រើនហើយធន់អាកាសធាតុធន់នឹងជំងឺចិញ្ចឹមប្រកាត់ពូជផ្ទាល់នៅក្នុងបាទប្រទេសកម្ពុជាតែម្ដងបាទហើយបងប្រុសបងស្រីឃើញហើយស្រឡាញ់ចូលចិត្តកុំភ្លេច chat សួរបានផ្ញើជូន25ខេត្តក្រុងធានាសុខភាពធានាសុវត្ថិភាពជូនបាទបងប្រុសបងស្រីបាទអរគុណ។